សិនរបស់សូមជម្រាបសួរដល់អ្នកគ្រូនិងសួស្ដីមិត្តរួមថ្នាក់ទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងឡើងពន្យល់រឿងពីសត្វខ្លាអ្នកទាំងអស់គ្នាដឹងហើយថាសត្វខ្លាគឺជាសត្វដែលមានចរិតកាច់រហោប៉ុន្តែវាមានពណ៌សម្បុរស្រស់ស្អាតហើយនឹងគួរស្រឡាញ់ហើយសត្វខ្លានៅបច្ចុប្បន្ននេះគេត្រូវបានរកឃើញមាន9ប្រភេទប៉ុន្តែ3ប្រភេទត្រូវបានផុតពូជនៅបាត់បង់ហើយសត្វខ្លាគឺជាសត្វដែលមានអំណាចហើយទៅទៅវាបរហាគេដើម្បីស៊ីធ្វើជាសំណីរបស់វាឥឡូវនេះខ្ញុំនឹងនិយាយអំពីរូបរាងរបស់វាសត្វខ្លាវាមានជើងមួនហើយអាចើងមុខខ្លីជាងអាចើងក្រោយអាចើងក្រោយនឹងវែងដោយសារតែវាស្រួលលោកក្នុងការហៅចំណីហើយផ្នែករបស់វាមានពណ៌មានច្រើនពណ៌ប៉ុន្តែវាច្រើនវាមានពណ៌លឿងហើយមិញរបស់វាមុតស្រួយហើយវាមាន30ទាំងលើទាំងក្រោមចំពោះជើងរបស់វាមាន4ប៉ុន្តែជើងនីមួយៗមានកញ្ញា4ដែរហើយកញ្ញារបស់វាស្រួយហ្នឹងវាស្រួយងាយស្រួលក្នុងការសង្កត់សត្វផ្សេងៗនិងធ្វើជាចំណីរបស់វាហើយចំពោះការលោតរបស់វាគឺវាអាចលោតបានឆ្ងាយរហូតដល់10ម៉ែត្រអចំពោះខ្លាឆ្មោះវាមានទម្ងន់ពី300ទៅ400គីឡូក្រាមហើយមានប្រវែង33ម៉ែត្រហើយចំពោះខ្លានេះវិញគឺមានគីឡូពី100ទៅ167គីឡូក្រាមហើយប្រវែងរបស់វាគឺ26ម៉ែត្រហើយកន្ទុយរបស់ខ្លានីមួយៗវាវែងរហូតដល់1ម៉ែត្រឬក៏ពាក់កណ្ដាលនៃខ្លួនរបស់វាចំពោះរោមរបស់វាមានអាឡៃថងគូវានឹងរោមកសហើយលើខ្នងវានឹងវាមានពីរស្នូតដែលស្នូតទី1គឺពណ៌លឿងបៃតងក្រហមហើយនឹងស្នូតខ្មៅឥឡូវនេះយើងនឹងចូលទៅដល់ការរស់នៅរបស់វាបច្ចុប្បន្នសត្វខ្លាត្រូវបានរកឃើញនៅតាមទីជំរកច្រើនទូទាំងអាស៊ីខាងត្បូងនិងអាស៊ីអាគ្នេយ៍ប្រទេសចិននិងរុស្ស៊ីខាងកើតពួកវាចូលចិត្តរស់នៅក្នុងតំបន់វាលភក់វាលស្មៅនិងព្រៃកោងកាងហើយព្រៃបៃតងមួយទៀតហើយវារស់នៅក្នុងក្រុងដែរនៅពេលដែលគេចាប់វាដាក់ក្នុងក្រុងសត្វខ្លាវាចូលចិត្តខ្លាទីនៅពេលយប់ដើម្បីទៅរកកន្លែងទីជំរកផ្សេងៗឬក៏ចាប់ចំណីអាហារសត្វខ្លានោះវាចូលចិត្តសត្វក្តាន់ព្រុកព្រៃនិងកោព្រៃវាចូលចិត្តនឹងមិនមែនវាស្រឡាញ់ហប់អានទេវាចូលចិត្តស៊ីហើយវាចូលចិត្តស៊ីសត្វជាហាសត្វធំធំប៉ុន្តែបើទីច្រើនក៏វាស៊ីសត្វជនិតសត្វគ្រប់ប្រភេទដែរដោយសត្វល្មួននិងសត្វខ្លាដូចជាត្រីផងដែរដូចជាសត្វសាបផ្សេងៗហើយនិងត្រីផងដែរឥឡូវនេះខ្ញុំនឹងនិយាយអំពីការបន្តពូជរបស់វាចំពោះខ្លាញីវាអាចបន្តពូជបាននៅអាយុ3ឆ្នាំហើយបើឈ្មោះវិញ5ទៅ6ឆ្នាំហើយនៅពេលដែលវាបន្តពូជទៅពេលវាចង់បន្តពូជវាមានវាចង់បន្តពូជចឹងអាខ្លាញីហ្នឹងវាបញ្ចេញសំឡេងនិងបញ្ចេញក្លិនរបស់វាឲ្យប្អូនហើយបញ្ចេញសំឡេងហ្នឹងសំឡេងកងំអកហឹមដើម្បីតែទីឲ្យឈ្មោះហ្នឹងឲ្យមកបន្តពូជរបស់វាហើយនៅពេលបានបន្តពូជហើយវានៅមួយគ្នា1ទៅ2សប្តាហ៍ដល់ពេលវាបន្តពូជតែមិនវានាទីវាបន្តពូជហើយដល់ពេលធំផ្លែតវាអាចបន្តពូជដល់ដល់30ដងទៀតហ៎ហើយក្រោយពីការបន្តពូជវា
ក្រោយពីការបន្តពូជមានរយៈពេលប្រហែល93រហូតដល់114ថ្ងៃណាឬ3សប្តាហ៍ជាងនោះខ្លានោះវាមានផ្ទៃពោះវាមានផ្ទៃពោះប៉ុន្តែយើងអាចសង្កល់បានថាខ្លានោះមានផ្ទៃពោះដោយវាពោះធំឬក៏មិនឯដោយសារតែវាពិបាកសង្កល់ហើយតោះតែវាចិត្តកោតកូនលើក10ថ្ងៃក្រោយនៃការកោតកូនរបស់វាទៅឃើញពោះវារាងធំហើយវាមានកូនដល់3វាមានកូនដល់3ខែហើយទៅពេលវាកោតកូនមកវាកោតកូនមកវាចិញ្ចឹមកូនដល់ទឹកដោះហើយពេលកូនវាពេលកូនវាកាត់មករៀងធំបន្តិចវាបាននៅមួយកូនវាហោថៃវាបរៀនពីការបបាញ់ការរកចំណីការប្រមាញ់ផ្សេងផ្សេងដល់កូនវាដើម្បីឲ្យកូនវាអាចរកចំណីដល់ខ្លួនឯងបានចំពោះកូនវាអាយុមួយឆ្នាំកន្លះឬក៏មួយឆ្នាំទៅមួយឆ្នាំកន្លះហ្នឹងកូនវាអាចជិញពីម្ដាយវាបានហើយឬក៏ម្ដាយវាអាចចាក់ជិញពីកូនបានដោយសារតែម្ដាយវាបានបង្រៀនកូនវានឹងពីការហៅចំណីការបបាញ់ផ្សេងផ្សេងឲ្យវាចេះឲ្យវារឹងមាំហើយអញ្ចឹងវាអាចរស់នៅម្នាក់ឯងបានហើយវាអាចទៅបង្កកំណើតឬក៏មានដំណាក់ដំណងជាមួយខ្លាញីឬក៏ខ្លាឈ្មោះផ្សេងផ្សេងបានដូចនេះការវិចារបស់ការវិយោគរបស់ខ្ញុំត្រូវបានវិចារបើអ្នកទាំងអស់គ្នាមានចម្ងល់អីសួរខ្ញុំបានពិតជាតាមឲ្យហោមវាអ្នកគ្រូពេលវាពេលវាបើពេលវាហោឈ្មោះអញ្ចឹងវាដើរចាដើរដើរហើយកំងំកខំកខំហើយបិទជិះខឹងវាដូចយើងបានបងគេដើរឲ្យគេហាត់ខឹងអញ្ចឹងអាឈ្មោះឈ្មោះហាត់ខឹងដើម្បីតាក់ទាញតាក់ទាញវាដូចមានប្រពៃអីមួយនៅក្នុងខ្លួនវាអញ្ចឹងណាពេលបិទចាញ់ថាគេគេណាឲ្យពូកពើអីនោះអត់រួលណាពេលបកផាយទៅដាក់ពូកពើអាខ្លួនណាអូយអីស្លោអូយអើយពេលវាចាក់ចំណីអាហារវាមលៀងអើយអាកញ្ញាមកវាអត់ស្រួលហើយវាលោតលឿនណាលោតលឿនហ្មងដូចម៉ាអើយដូចវាលោតបានវាលឿនណាហើយលោតបាន10ម៉ែត្រដល់ផ្លេតហើយហើយអើយវាអាអើយកញ្ញាមកវានោះសកត់លើអាសត្វដែលវាចាប់ហ្នឹងសកត់ធ្ងន់ណាដោយសារតែវាមានកម្លាំងខ្លាំងតាមឯងអាចយកមកឈ្នះថាដល់ថាសៀកការទៅសៀកបានណាដោយអត់ខើញហ្នឹងព្រោះឯងសត្រូវរបស់វាដូចតោហ្នឹងក៏ចាញ់វាណាព្រោះឯអាតោមានមេធំហើយវាសាច់ច្រើនទៅពេលអាខ្លាំងវារៀងស្វែលស្អាតដែរចឹងហើយពេលវាខ្លួនវារៀងស្រាលចឹងវាអាចលុបលឿនជាងអាតោហ្នឹងថាបានដូចអានោះបើហើយវាអត់ដល់ចាំឲ្យវារហូតទីចម្រុកសំរងដើម្បីការនៅរបស់វាស្វាគមន៍ទៅកាត់ទៅលើទៅកោ
អានឹងតាមប្រភេទខ្លានីមួយៗដែរខ្ញុំមិនដឹងណាព្រោះអីឃើញទៅយកបានពេលថ្ងៃណាវាអារម្មណ៍អស់វាទម្លាក់ទៅណាអារម្មណ៍អស់ទៅបាច់ចាប់ទៅអារម្មណ៍